ស្ថានភាពក្នុងពេលចូលនិវត្តន៍លោក Renneri បានលើកឡើងថាក៏អាចវិលមុខវិញបើសិនជាការងារនៅក្រមជំរឿជិតលោក Claudio Renneri បច្ចុប្បន្នកំពុងតែសម្រាប់ពីការងារគ្រូបង្រឹកបងវឹកបាត់តហើយការចូលនិវត្តន៍នេះអាចមានរយៈពេលខ្លីប៉ុន្តែពីបារសញ្ញិត្តអ៊ីតាលីរូបនេះបានលើកឡើងកាលពីថ្ងៃប្រហោះថានឹងពិចារណាលើការវិលត្រឡប់មកវិញប្រសិនបាជាការផ្ដាល់ការងារនៅក្រមជំរឿជិតរំលឹកផងថានៅមុនពេលសម្រាប់ចិត្តចូលនិវត្តន៍ពីអាជីពគ្រូបង្រឹកលោក Claudio Renneri ត្រូវបានដឹកនាំ ក្រុមជំនាញចិត្តតែមួយប៉ុណ្ណោះគឺក្រុមជំនាញចិត្តក្រិកនៅក្នុងឆ្នាំ2014ក្នុងចំណោមការងារគ្រូបង្រឹកដែលโลกធ្លាប់បានដឹកនាំក្លឹបអាជីពជាច្រើនបរិវ័យ33ឆ្នាំ Claudiot Renneri បានចូលនិវត្តន៍ការពីខែឧសភាឆ្នាំ2024នាមជាគ្រូបង្រឹកមានឈ្មោះល្បីល្បាញម្នាក់បានដឹកនាំក្រុម Leicester City ឈ្នះពានលីកអង់គ្លេស Premier League រដូវកាល2016និងជាអតីតគ្រូបង្រឹកក្លឹបធំៗមានដូចជាក្លឹប Chelsea, ជប៉ុន Atletico Madrid Inter Milan និងដឹកនាំក្រុម AS Monaco ឆ្នាំទី2ក្នុងរដូវកាល2012-2013